អញអស់និយាយមក អៃដល់យើងថេណាក៏បានមកដែរបាទឥឡូវនេះយើងមកដល់ទឹកធ្លាក់អូអូយ៉ាដាវអ่ะទឹកកាំពីច្រឡំពីបាទនេះអាយដាមប្រធានក៏បានអញ្ជើញមកដែរបាទបងជួយមើលរៀបចំឲ្យខាងក្រុមបងអូននេះណាបងណាបាទណាបងបានអត់ អាហ្នឹងគេហៅគេអាហ្នឹងគេហៅគេ ប៉ិនបងនេះប៉ិនបងអ្នកកាន់កាមេរ៉ា បាយទេហ្នឹងមកចិត្តកាមេរ៉ាតិចមើលហ្នឹង ប៉ិនបងអ្នកកាន់កាមេរ៉ានេះ សង្ឃឹមស្គាល់ហើយខ្ញុំនិយាយលើចូលហើយអញ្ចឹងវាចាប់ AI ទៅ ឆុយលយមែនលយលយលយពាក់ perform មួយចាំគាត់យើងមកអស់ហ្នឹង ស្រុកសម្បូរឃុំសម្បូរខេត្តក្រចេះហើយ ស្ដាប់បងអាដាមអាដាមខ្ញុំនិយាយបាទ ទន្លេទឹកទន្លេមេគង្គដែលហូរទៅដល់ខេត្តស្ទឹងត្រែងនិងប្រទេសឡាវហើយនិងប្រទេសច្រិនបាទ បើតាមខ្ញុំដឹងអានេះគឺជាទឹកទឹក ហើយច្បាស់ដឹង ហើយបងប្អូនឃើញវាទៅអាហ្នឹងគឺវាហូរទៅបាទអានេះគេធ្វើផ្សាររបៀបផ្សារលើទឹកចឹងហ្មងរបៀបដូចផ្សារលើទឹក អត់ទេអីអេណា អត់អីទេបង គាត់តាមចែននោះតាយើងដើរតាមចែននោះតា នេះនេះនេះ ពេញចិត្តទេខាងមហូប បាទឥឡូវនេះយើងមកដល់ទឹកជ្រះអត់ទឹកជ្រះទឹកជ្រះស្អីទឹកជឿអត់ទឹកស្អីគេហៅទឹកស្អីហ្នឹងទឹកទឹកធ្លាក់ឬក៏ទឹកហូរឬក៏អីគេទឹកតាតៃ រមណីយដ្ឋាន រមណីយដ្ឋានទឹកធ្លាក់ទឹកធ្លាក់ប៉ុន្តែរកទឹកធ្លាក់វាមិនឃើញទេហ្នឹងបាទអីគេបាទគេ រមណីយដ្ឋានកម្ពុជា កម្ពីមិនមែនគេមិនហៅទឹកធ្លាក់ទេ រមណីយដ្ឋានទឹកជួរកម្ពី ទឹកទឹកគេទឹកគេទឹកគេ រមណីយដ្ឋានទឹកជួរកម្ពី ទឹកជួរ ចា អូយមកទឹកជ្រោះមួយជួយមកមួយជ្រោះ មកឯង គេនិយាយបើការងារជាងប្រធានទៅប្តីយើងហេ បងគាត់ទៅធ្វើអីទេបាច់អីដល់ពេលសួរកាលាចម្រៀងគេច្រៀងហត់ចងប់តាំងពីអីជេស្រុកស្រែចាស់បាត់ស្វីតអីណាអានោះបងក្នុងចិត្តអញបងបែកសងសាំងហើយចូលឆ្នាំមកច្រៀងស្វីតអី អីបងបាយដល់ដល់ តែនិយាយលេងសើចមកហូបទៅឆ្ងាញ់បងមកហូបទៅទួយខ្ញុំពេញ មកបាយហើយមកបាយមកបាយមកបាយមកមកបាយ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 ដល់ថាមកបាយមកបាយតែប៉ុន្តែចុងក្រោយនេះចង់ប្រាប់ថាវីដេអូចប់ប៉ុណ្ណឹងហើយអត់បានថតបញ្ចប់អញ្ចឹងមានថតអញ្ចឹងទៅចង់ប្រាប់ថាអត់មានអីតទៅទៀតទេ